សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសឹងមិនគួរជឿបវរកញ្ញាឬណាតមានមុខមាត់ស្រដៀងនឹងបវរកញ្ញាហ្វីលីពីនឆ្នាំ1973យ៉ាងនេះប្រិយមិត្តដែលតែងតែតាមដានកម្មវិធី Miss Universe 2018ប្រកាសជាបានដឹងហើយថាបវរកញ្ញាកម្ពុជាកញ្ញាឬណាតបានបញ្ចេញសមត្ថភាពនៅក្នុងការប្រឡងវគ្គនីមួយៗយ៉ាងពោពេញដោយភាពរឹងមាំនិងជឿជាក់ក្នុងខ្លួនបាននិយាយពីរូបសម្រស់របស់បវរកញ្ញាកម្ពុជាយើងកញ្ញារឿនណាតគឺពិតជាស្រស់ស្អាតទាំងទម្រង់មុខនិងដងខ្លួនគឺស័ក្តិសមបំផុតខណៈសូម្បីតែជនជាតិដតីក៏លន់មាត់សរសើរពីសម្រស់នាងនិងសមត្ថភាពនៅក្នុងការបង្ហាញដូចជាដើមម៉ូតជាដើមរបស់នាងផងដែរស្ថិតនៅក្នុងការប្រឡងមួយនេះដែរកញ្ញាក៏ទទួលបានការផ្តល់កម្លាំងចិត្តពីចម្ងាយពីសំណាក់បងប្អូនប្រជាពលរដ្ឋខ្មែរយើងយ៉ាងច្រើនកុះកករផងដែរដោយឡែកស្រាប់តែនៅមុននេះបន្តិចមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនទែនជាមួយនឹងរូបភាពប៉ុន្មានសន្លឹកដែលត្រូវបានគេបង្ហោះចែកចាយនៅលើបណ្ដាញសង្គម Facebook ជុំវិញនឹងបវរកញ្ញារឿនណាតត្រូវបានគេប្រៀបប្រដូចនាងដែលមានមុខមាត់ស្រដៀងគ្នាទៅនឹងបវរកញ្ញាមួយរូបទៀតជាក់ស្ដែងនៅក្នុងរូបនោះកញ្ញាឬណាត្រូវបានគេប្រដូចជាមួយនឹងបវរកញ្ញាហ្វីលីពីន Maji Moran ដែលត្រូវគេស្គាល់ថាគឺជាបវរកញ្ញាពិភពលោកក្នុងឆ្នាំ1973ដោយគេសង្កេតឃើញថាមុខមាត់អ្នកទាំងពីរគឺពិតជាស្រដៀងគ្នាខ្លាំងមែនទែនចាគឺថាស្រដៀងខ្លាំងមែនទែនជាមួយនឹងបវរកញ្ញាហ្វីលីពីនកាលឆ្នាំ1973និងបវរកញ្ញាកម្ពុជារបស់យើងឆ្នាំ2018នេះមានការប្រៀបធៀបក៏ដូចជាសារជាច្រើននៅក្នុងបណ្ដាញសង្គមដោយមុខមាត់អ្នកទាំងពីរគឺស្រដៀងគ្នាខ្លាំងដោយឡែកយើងងាកមកមើលការប្រកួត Miss Universe 2018នេះវិញយើងឃើញថាបវរកញ្ញាតំណាងឲ្យកម្ពុជារបស់យើងគឺពិតជាមានភាពស្វាហាប់និងជឿជាក់នៅលើការប្រកួតនេះខ្លាំងមែនទែនយើងឃើញថាពីមួយវគ្គទៅមួយវគ្គកញ្ញាពិតជាធ្វើបានល្អមែនទែនហើយយើងទាំងអស់គ្នាក៏សង្ឃឹមផងដែរថាបវរកញ្ញាកម្ពុជារបស់យើងនឹងអាចទទួលបានជ័យលាភីនៅក្នុងកម្មវិធី Miss Universe 2018នេះចា៎ហើយតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា